ឃើញគេដើរដាក់បកៃបានត្រីច្រើនអញ្ចឹងតែឃើញតែនៅក្មេងចូលចិត្តដើរដាក់បកៃណានេះមើលនេះត្រីស៊ីតោងអញ្ចឹងតោងទាញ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 លើកមកដាច់មាត់បាត់អំបិលអំបិលអំបិលជាតិប្រៃប្រៃអូនេះមើលទៅត្រីច្រើនទៀតគេដាក់បានសត្វថៃដៃនេះជាប់មួយទៀតចយយ៉ាងមករើតំណដែងដែងស្រែអាំងជ្រលក់អាំងជាមួយនឹងបុកអំពិលខ្ចីជាតិនេះមួយទៀតដែងទៀតត្រីច្រើនឃើញគេដាក់ចឹងតំណមានពេលអីតើដាក់បកាយចឹងដែរនេះតមកដែងទៀតអូរើខ្លាំងរើលបែកទឹកដែងមួយទៀតអូនេះសបោដែងទឹកយ៉ាងសសហ្នឹងសបោត្រីដែងមាននៅទឹកថ្លាត្រីទក់ចូលចិត្តនៅនោះរលបែកទឹកធំធំទេតាបងប្អូនមើលទៅប៉ិនប៉ិនមានជើងត្រូវជាមានជើងតិចអូរលបែកទឹកដែងទៀតសិតតែដែងនឹកឃើញក្មេងៗដើរដាក់បកែងហ្នឹងបានត្រីមកអអូនេះអត់អំបិលដាច់មាត់បាត់បន្លាយនេះវែងទៀតអូមកនេះតោងលិចតោងរ៉េវិញហ្នឹងអូនេះធំតោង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 ត្រីស្រែធម្មជាតិមើលទៅតំណអូរើលបាច់ទឹកខ្ចាយនេះដែងទៀតសត្វតែដែង